ามิธัมมังสรณังคัจฉามิธัมมังสรณังคัจฉามิสังฆังสรณังคัจฉามิสังฆังสรณังคัจฉามิพุทธยัมเปพุทธังสรณังคัจฉามิพุทธยัมเปพุทธังสรณังคัจฉามิพุทธยัมยามเปสังฆังสารณังคัจฉามิอัตติยัมเปพุทธังสารณังคัจฉามิอัตติยัมเปพุทธังสารณังคัจฉามิอัตติยัมเปธัมมังสารณังคัจฉามิอัตติยัมเปธัมมังสารณังคัจฉามิอัตติยัมเปสังฆังสารณังคัจฉามิอัตติยัมเปสังฆังสารณังคัจฉามิเอสรณะกะหานังปะเรปุณณังนามาภันเตปันติปัตตาเวระมะเนสกะปัตติังสัมมาทิยามิปันติปัตตาเวระมะเนสิกขาปัตตังสัมมาทิยามิอัตตเนติยานิยเวระมะเนสิกขาปัตตังสัมมาทิยามิอัตตเนติยานิยเวระมะเนสิกขาปัตตังสัมมาทิยามิอะเมสสมิจฉาจารังเวระสัตตาปัตยังสัมมาทิยามิกามิสัมมาชาจาราเวระมะเนสิกขาปัตตังสัมมาทิยามิมุสาวาทิยาเวระมะเนสิกขาปัตยังสัมมาทิยามิมุสาวาทิยาเวระมะเนสิกขาปัตตังสัมมาทิยามิสรณเมระยะมัจจปมาทิยทานะเวระมะเนสิกขาปัตยังสัมมาทิยามิสรณเมระยะมัจจปมาทิยทานะเวระมะเนสิกขาปัตตังสัมมาทิยามิอิตมานิปัญจสิกขาปัตติยานิสาทุกังกัตวังอัปมาเตนะนิจจกัลลังสัมมาระคิตาปังนามาภันเตเสนนะสัพพะตัญญเตเสนนะโภคะสัมปติยะเสนนะนิโพตัญญเตตัสมาสัยลังวิสาทะเยสาธุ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 Yeah.
Namo Tassa Bhagavato Arahato Sammā Sambuddhassa. Namo
ចាក់សាក់ពៀវត្តងរហតោស្តមាសម្ពុទ្ធសាក្យុំអង្គប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះប្រគុណអរហន្តសម្មាសម្ពុទ្ធញាណដែលព្រះអង្គមានប្រគុណបីដោយព្រះមហាសាកលវត្តទាមិខមង្គលរេយបតង្ខ្ញុំអង្គប្រកាសណាសូមលើកកំបងអញ្ជលី នមស្ការចំពោះព្រះធម៌ថ្លៃដែលប្រសមាសំពុតប្រះបរមគ្រូជាអង្គម្ចាស់នៃយើងបានបន្សល់ទុកបកប្របីមើលបួនប៉ុនប្រធមខុនសម្រាប់ឲ្យមនុស្សស្រាប់ប្រតិបត្តិដោយសេចក្តីគោរពនិងចរិតាជាលិរិនទៅខាងមុខទៀតជាពិសេសក៏ស្វាគមន៍ប្រាប់ព្រះបង្គំចំពោះព្រះសង្ឃថ្លៃដែលក្នុងនោះមានពីគណៈនៃព្រះសង្ឃអតីតសាវករបស់ព្រះស្មាសំប្រាប់ ពោធិញ្ញាណដោយសេចក្តីវិរវៈយ៉ាងក្រើនឡើងអំពីខ្ញុំអង្គបកករណានិងសូមធ្វើនូវសេចក្តីនឹករលឹកចំពោះដូចយានខណ្ឌនិងប្រវិញ្ញាណខណ្ឌនៃពុទ្ធវីរៈបរៈពុទ្ធវីរៈសមណៈដែលបានបលីកាយថ្វាយជីវិតចំពោះពុទ្ធហេតុជាតិដោយសេចក្តីនឹករលឹក នឹងសូមប្រាថ្នាបង្គំចំពោះព្រះសង្ឃគ្រប់ព្រះអង្គក្នុងនោះមានប្រោទទេសចារតបៃវត្តដែលព្រះអង្គគង់ជាទានលេខស្រាលទឹកបដីសម័យកាសម្ចាស់តាមទានប្រធានទេពតាមបង្កដែលបានរតនានិមន្តប្រគុណអង្គជាម្ចាស់មកធ្វើជាទានលេខស្រាលទឹកបដីក្នុងគ្រាវិលិឱកាសចំពោះ ព្រះពុទ្ធសង្ឃគ្រប់ព្រះអង្គបានលើកដោយសេចក្តីគារវៈដ៏យ៉ាងក្រឡែងនិងសូមធ្វើនូវសភាវធម៌តាំងពីប្រការសេចក្តីស្រុកនៅទឹកចិត្តរបស់យើងមានចិត្តថាបរិស័ទទាំងឡាយដែលនៅចំណោះភូមិនេះប្រតាំងភូមិនានាដទៃដែលបានបករួមអាស្រ័យវិភកទានមកចែករំលែកទុកកាលណាដែលបានលើសតស្ទៀងសំនៀងនៅ កងឡងកងឡងលើហើយក៏ដូចជាសកក៏ដូចឆ្នាំដែរហើយនឹងពាក្យខុសស្នាសាប្រព័ន្ធទិដ្ឋិកហើយក៏ដូចជាមានត្រង់ពលឹងរំពឹងនៅលើអាកាសវេហាបច្ចុប្បន្នថាទីកន្លែងនេះឲ្យមានមនុស្សស្លាប់នោះឯងចឹងហើយក៏សូមឲ្យលោកមីភ័យអសន្នអន្តរវិក្រភាពអភិជាតិមានផងកន្លែងអបរវិជាតិចេញឲ្យឆ្ងាយផ្លាស់យកនៅសេរីសុខសេរីសួស្តីចៃអនុគ្រោះ វេបលសកប្រប្រការមហាប្រសើរម៉ែងតែងជួយកាន់កាប់បាទប្រគិតម្ចាស់ក្រុមប្រអងក៏ដូចជាញោមមានជាពុទ្ធបរិស័ទទាំងឡាយជាពិសេសជាថ្មីកាសម្ចាស់ដែលមានប្រភេទនៃកណ្ដាលបាត់តែកំពុងតែកាន់ទុកនេះឯងឯតោបរិធម្មទេសនាទេសិសម្យៈដតីអភិបត្តនមស្ការដោយសង្ឃសង្ឃបែបផ្លី បានពេលវេលាដែលខ្ញុំអង្គប្រកាសណាលើកនៅមេត្តាធម៌មកសំដែងក្នុងគ្រាវេលាឱកាសនេះដើម្បីតែជួយសត្វតាំងជាទីសត្វយោជិតចិត្តតបរិស័ទទាំងឡាយដែលសិតសិនតែចិនណប្រកបទៅដោយសក្តិត្រាក់ថ្លាគឺបើសិនជាការរត់នៅក្នុងសង្គមនាបច្ចុប្បន្ននេះ ក៏ដូចជាពីមុនក៏ដោយសាលាបាលីមិនបានបើកសាលាធម្មមិនបានបើកហើយបើសិនជាយើងមិនប្រុងប្រៀបស្ដាប់នៅប្រសិទ្ធធម្មវិស្ទេសនាចំពោះអង្គធម្មកថាណាលេមួយចំពោះពាក្យអវត្តជាទានលេខស្រាលហើយចំណាក់ស្ដាប់ច្រើនជាអង្គធម្មសម្ដែងនេះទៀត ចឹងយោមញាតិពុទ្ធបរិស័ទទាំងឡាយចំណាក់មួយមុខក្នុងប្រធរហើយចំណែកខ្ញុំអង្គប្រកាសណាក្រន់ទេចេះបន្តិចបន្តួចយកមកក្នុងទីនេះមិនមែនជាបដោញោមញាតិពុទ្ធបរិស័ទទាំងឡាយទេនឹងក្រន់តែការរំលឹកនិងដាស់តឿនហើយក៏ដូចជាធម៌ណាដែលបានស្ដាប់ហើយនោះយោមញាតិពុទ្ធបរិស័ទទាំងឡាយប្រកបទៅដោយការត្រិះរិះការពិចារណា ហើយស្ដាប់ធម៌នោះឯងហើយនឹងយកទៅប្រតិបត្តិដើម្បីជាផលប្រយោជន៍នៅខាងមុខទៀតឬថាផលប្រយោជន៍នោះឯងនៅចំពោះមុខនេះអញ្ចឹងយើងមានចំពោះធម៌បរិស័ទទាំងឡាយខ្ញុំប្រកាសណាក្នុងឱកាសនេះក៏សូមរៀបរាប់អំពីប្រវត្តិនៃបញ្សពបន្តិចក្រែងលើថាភូមិនានាភូមិទាំងឡាយគេតែងតែប្រព្រឹត្តនឹងការដែលនិយមន័យតែងតែមានការខកខកគ្នា តែខ្ញុំប្រកាសណាក្នុងលើក្នុងទីនេះគឺថាបើសិនជាកាលណាបើមានមនុស្សស្លាប់ហើយបើសិនជាយើងពួយទៅដោយសង្ខេបនៃអត្ថកថាមេលិនកថាភាក
ទី17ទំព័រ48នោះគឺនិយាយអំពីប្រវត្តិនៃបੰសពចិនជាតិលក្ខណៈនៃមួយនៃមួយអញ្ចឹងក្នុងពេលនេះដែរមានការចាក់អត្ថបទនៃចិនជាតិផងទាំងឡាយខ្លះខ្លះដែរបើសិនជាយើងណាក់រកអាននឹងកាន់ប្រពុតសាសនាយើងជាបច្ឆាចិនខេមរៈបុត្រនេះញោមញាតជាពុទ្ធបរិស័ទទាំងឡាយកាលណាបើមានមនុស្សស្ដាប់ហើយគេតែងតែប្រយោគដោយសង្ខេបទី1គឺបੰឈាបណកិច្ចទី2គឺបੰមរណៈស្រស់ក្រោះទី3គឺបੰតខេណានវទានតាអតិកសលហើយបੰជួយចំពោះបបការីចិនចំពោះយើងដែលជាមនុស្សរស់និងធ្វើកម្មទៅចំពោះមនុស្សស្លាប់ហើយតែសម្ដែងនៅអ្វីគឺសម្ដែងនៅភាពកតញ្ញូកថាវិធីតាខននេះឯងអញ្ចឹងសត្វសឹងជាធម្មកថាផ្សេងជាអ្នកចម្រៀងខាងអត្ថាធិប្បាយជាច្រើនហើយខ្ញុំប្រកាសថាប្រតិរាយរ៉ាបន្តិចបន្តួចកិច្ចជកុយយោចិន័យបានញោមញាតិពុទ្ធបរិស័ទទាំងឡាយបើសិនជាមិនបានរៀនក៏អាចនឹងចេះហើយស្ដាប់ក៏អាចនឹងយល់ហើយបើសិនជាណាស់ដែលបានទៅរៀនទៅជ្រៅទៅស្ដាប់ហើយក៏រឹតតែកាន់តែថតត្រចះកលាក្នុងបញ្ញានុទៀតញោមញាតិពុទ្ធបរិស័ទទាំងឡាយទី1គឺបញ្ជាបណ្ណកិច្ចឈាបណ្ណកិច្ចនេះឯងគឺការដែលរៀបចំទុកដាក់សពរៀបចំទុកដាក់សពនីមួយនីមួយវាសិតស្ឹងទៅចាក់អត្ថពលទៅតាមចិនជាតិដតៃដូចជាយើងខ្មែរយើងធ្វើដឹកទៅក្នុងលក្ខណៈខ្មែរយើងគឺធ្វើយ៉ាងណាហើយបើសិនជាចិនជាតិដតៃទៀតគឺគេធ្វើបែបណាអញ្ចឹងអាត្មាលើកយកទៅចិនជាតិដតៃខ្លះខ្លះមកសម្ដែងក្នុងទីនេះក៏ដោយជាចិនជាតិត្រី3ទៀតខាងត្បូងយោមញាតិពុទ្ធបរិស័ទទាំងឡាយកាលណាបើមានមនុស្សស្លាប់ហើយគេតែងតែយកនៅកម្រងសាក់សក់នោះឯងយកទៅកប់នៅក្នុងភ្នំទឹកកកហើយគេចំណើជឿចាក់ថាកាលណាបើសាក់សក់នោះឯងត្រជាក់ឬហើយគឺណាក់មកតាយរមួយកំពុងរបស់គេនោះឯងណាក់នោះសឹកសឹងតែមានបੰងនឹងទៅកម្មនៅឯស្ថានសួគ៌គ្រប់គ្នាទាំងអស់អានេះគឺជាមានអាចារ្យជួយរបស់គេដែលដឹកនាំទៅតាមចិនជាតិលក្ខណៈគេក៏ម្យ៉ាងទៅហើយក៏ដូចជាចិនជាតិអនិទេពធាងត្បូងក៏ដូចឆ្នោតដែរគេមានអាចារ្យត្រិករបស់គេហៅថាអាចារ្យសមបសមបថាគឺអាចារ្យដែលបន្តបោយចាប់ហើយនឹងចាំលាស់យកនៅសាច់សពទាំងឡាយពេលដែលសិនជាមានមនុស្សស្លាប់ហើយកូនចៅផៅសន្តានតែគេនោះទៅរកអាចារ្យនោះមកដើម្បីដឹកនាំសាក់សពនោះហើយអាចារ្យនោះនឹងលាស់យកសាច់ទាំងឡាយនោះចំបោះឲ្យសាក់ស្មាតស៊ីហើយបើសិនជាថ្មាត់នោះស៊ីសាច់របស់ម្ដាយគេឬឪពុកគេដាក់មានគុណរបស់គេនោះឯងគេជឿចាក់ថាម្ដាយឪពុករបស់គេនេះជាអ្នកមានបុណ្យពេលប្រថាបើសិនកាលណាបើស្លាប់ហើយក៏យើងនៅមានផលប្រយោជន៍ជូនចំពោះតែពពួកសត្វទៀតហើយចំណែកនៅសល់ឆ្អឹងតែប្រមាណនោះគេយកឆ្អឹងទាំងនោះយកទៅបោះនៅក្នុងទន្លេកុងគាហើយគេចម្លើជឿថាកាលណាបើទន្លេកុងគានោះឯងនឹងលៀងចម្រាស់បាបរបស់ឪពុកម្ដាយគេដែលបានធ្វើសាងសន្សំពេលដែលរស់រៀនមានជីវិតនោះមានការសម្លាប់សត្វឬមួយមានឆាក់អន្ទាបដើម្បីចិញ្ចឹមតូនស្មួតក្តីធ្វើរមួយអត្តន័យយ៉ាងណាអាក្រក់អំពើចោរកម្មយ៉ាងណាក្តីឲ្យតែកម្រងសាក់សពនោះឯងឆ្អឹងនោះទៅចោលក្នុងទន្លេនោះប្រមែងនឹងរលាយបាត់អស់ទៅនៅបន្សល់ទេតែប៉ុណ្ណានឹងគេចម្លើជឿមួយយ៉ាងគេទៅអានឹងគឺរបៀបចំណែកចិនជាតិខ្មែរនៅយើងក៏ដើម្បីប្រព្រឹត្តទៅតាមលក្ខណៈរបស់ប្រាក់អង្គជាម្ចាស់គឺប្រាក់សមាសំពុតប្រាក់ក្រមគ្រូនៃយើងគឺបូជានៅប្រាក់ភ្លើងពេលសមាពុទ្ធកាយយោញាតិពុទ្ធបរិស័ទទាំងឡាយការដែលគេរៀបចំទុកដាក់នៅសាក់សពនេះឯងខ្លះទៅគឺគេយកចោលនៅក្នុងព្រៃស្មោសានខ្លះគឺគេយកទៅបន្តចោលនៅទន្លេកុងគាខ្លះគេកប់នៅក្នុងខុននៃខ្លះគេយកទៅថ្វាយប្រភ្លើងគឺការដែលយើងដឹកបូជាទាសពថ្ងៃនេះតែចិត្តជាតិផ្លែយើងតែតែប្រព្រឹត្តយោញាតិពុទ្ធបរិស័ទទាំងឡាយហើយក៏ដូចជាក្នុងពេលនេះដែរដែលយើងកំពុងតែប្រព្រឹត្តទៅតាមលក្ខណៈចិត្តជាតិផ្លែដែលយើងរៀបចំកសាក់សពនេះដាក់នៅក្នុងមជ្ឈមក្រោយពីរៀបចំហើយដាក់ស្រាច់ស្បែកទាំងអស់ហើយក៏បាននិមន្តព្រះសង្ឃមក
สวัสดีเราเต็มเลยได้เพื่อป่วยเนื้อประคองคือสัจจกรรมธรรมดำไปบ้านผมเพลือเพลย์ต่างหลายน้องคือเบียนพอกรรมธรรมจะดำเพื่อหนึ่งการสถานดูสติต้อสำราบรำลึกตะเตยตะเตยวิญญาณขันแต่ปานเดือนลูกเนี่ยทำไมนึกกับออยจอดจำแปะเนื้อน้องทุกแห่งในเตี้ยอันนั้นคืออัตนัยในคลำสาในเบียธาปัญเชียปนักเกตให้ปัญเชียปนักเกตในไอ้ก็ระไม่หนึ่งการลั่งจมพ่อสังกรกรสารหนึ่งประกอบเนียนเนียนมันประกอบเปลวเนียนน้ำและได้ในเท่านั้นคืออันในจังในไอ้อันในจังแปลธรรมเปลี่ยนโยมยศนั้นคือปลอบสดาหายโดยเจ็บสตองกรอบระอองก็โดยฉนอดนะแปลธรรมเปลี่ยนมันเตียงนั่นคือมันเตียงอะไรให้เนื้อเตียงนั่นคือเตียงอะไรมันเตียงกระถาสังฆาระพ่อต่างไรแต่การลานท้ายระไม้เวียแต่มันเตียงแต่เมียนก็ปฏิเสธอาการสังฆาแต่เมียนเอาไว้ตึงเพียรตะกวนติดซ้ำประกบมอกอันการจะสังฆาคือตึงได้เพลินขย้อนแต่เมียนครับบรรยทับปัตตวีได้เจอไปเยอะเปล่านะคือตั้งอ้อนได้ไปจุ่มน้องเจียนเพียรท้ายกับอันการโยกกับนัดมอกเจียมันดูการประกาศมอกบานเจียมันดูห้อยเอาไว้แต่เมียนการลานระไม้นึกไปเพลียเตอร์ให้โดยเจ้าขนมเป็นในนั้นออกมาใส่การเนียมนะแต่ปันเรียนลกนี้ต้องการลกทางบกนุกก็ต่ออาศัยเพียรตั้งบนนุกเรียเตอร์ถ้ากรอนเป็นเพียรตั้งบนเรียเตอร์ตั้งเพิ่มพยานตึกได้ตั้งลายนี้ไอ้ก็แบกใจเตอร์เนื้อบรรทรายไว้บรรทรายเตะวิญญาณปนังเพื่อวิญญาณเวทเด็กในขนมหลักนานาเตี้ยเด็กในขนมประอาภิธรรมเตี้ยเตี้ยโยมเงียบจะพุทธบริษัทอะไรยกประกรรมนักเทคจะโกยย่อยจะไหนสำราหอยเยอะแต่เต็มด้วยปันดังเตมาย่างเหมือนเตียงคือใส่กระเตียงเตียงแต่หนึ่งสลับปันแต่มันเตียงต้องเหมือนเตียงนอเวเลียมันต้องทำเวเลียนนะสลับทั้งไงดีไอ้คือปันสับกับเรื่องแรงในขนมเกย์หาสถานประกอบสมัยกัดมันจะตามเตรียมประเพณีประดาปันขนมเป็นนี่เฮ้ยทั้งไงสายมันต้องทำประแดงนะในตีนะในตึกนะเฮ้ยขนมปัจจัยอยู่ประมาณเตะเนาะจังไอ้เยอะมันตึงมันปานอันนี้ต้อยสับเทียบการะปอเยอะแต่เกิดหมอกเฮ้ยเบียนมันเตียงคือแบบนึงแต่ประสมาสามฟุตโปยในเปียกพักอ่ะในจังในไอ้เฮ้ยตุ๊กทั้งเรียวไว้ใส่กระไดตุ๊กโยมเยียดจะพุทธบ่อในสับทั้งหลายตุ๊กนุ๊กตุ๊กต้อยเอาไว้การนาบะเยอะเตี๋ยวรอกไม่แต่เกิดใจหมอกเปลี่ยนมันแต่เตี๋ยวรอกน้ำเลียปาตายเถอะมาสั่งจะโยมเยียดแต่เตยเจ้าฟุตเตยจะมาตายพลับแต่ปานบังกอบังกัดในต้นสมุนตะบองยังเจงมองหายพลับแต่ดังหายเจงอันปีออนตอเมียตาใบตาระบอกล้วนเปลี่ยนนึ่งคือตายกระดับนะกระดับยาวตั้งเอาเฮ้ยนึ่งบังออยสัญญาคือหยกตายกระดับนี่บันในถาเกิดมองขนมเจียนนี่ยังกระดับยาวนกตุ้งเศร้ารถไทยกับเมียนกระดับยาวนกกระไดอันตรายกับเมียนกระดับยาวนกสมเถะมันเฟิร์กกับเมียนกระดับเอาไว้แต่ยังกลัวหนึ่งกระดองอันนี้ไอ้แต่คือสักแต่ตุ๊กจะเหมือนสันโยมเยียดจะพุทธบ่อได้สักต่างไรทะเลคลังเฟ้ก็จะตุ๊กเฟ้ได้จะแอดคลังเฟ้ก็จะตุ๊กเฟ้ได้จะแอดนึกคือเมียนกาเฮิร์มฮอนเตอร์จอกจะดังคือเยื่อจะบางตรอมนึกน้องสไลระเรียงกายระบอกเยื่อนี่ไอ้บอสันจะเยื่อจับปานระบอกได้เยื่อจะตีกอดจับระบอกได้เยื่อสลังเยื่อเหมือนปานก็เยื่อกระตุ๊กเอาไว้ได้บำนองระบอกยืนพอกให้ก็ยืนถัดตุกจิตีปรับนาระบอกยืนสุปันสำไรตุกนุกวิจจะทุกมันตัวเวลาอันนี้สับเทียบจิตตุกแต่ปรัสมาสามตุกตำปอนตุกเปียนนี่ไอยืนรับไงจินนาปราณีไอเอาไว้ได้เกิดหาทางมันแม่นเจอระบอกล้วนอนาตาโยมเยียดจะพุทธบริษัทต่างไรอนาตามันแม่นเจอระบอกล้วนเป็ดแต่เกอยังกัดทำไมมอกก็โดนเจนเอทำไมนี่ไอทนายกับเพลือสับสละอทำไมกับสมาสบายกับลิงให้เราหอดตะตอนเปลวเลียกันลองเตอร์มาคายมาชนะมาหอดมาชนะกันปีชนะเตอร์สับกับสเตอร์ทนายกับเพลือสบายแล้วก็รวยเตอร์นะเฮ้ยเอาไว้ก็ได้ก็ยื่นแข่งตัดตรงแต่ตึงออกนึ่งกี่ยอดเติมมันติดมาตามมันติดมาตามอันนี้กรองแต่การเลียตตังเนื้อปันในเตเฮ้ยสัตว์สัญญมเยียดจิตพุทธบ่อในสัตว์ต่างหลายสัตว์ปันจิตรันเฮ้ยกรองแต่ตาสุดเต็มลึกอ้อยปันประจักษ์ปัญญาปันในไอ
អញ្ចឹងគឺត្រឡប់មកទៅដល់ខទី2ដែលខ្ញុំប្រកាសណាមិននឹងផ្លាក់ផ្លែងសំដែងគឺនិយាយអំពីមរណៈស្រកក្រោះមរណៈស្រកក្រោះនេះបានដោយចំពោះបុគ្គលណាញោមញាតិចំពោះថាបុគ្គលទាំងឡាយបានមរណៈស្រកក្រោះបានទៅដល់មនុស្សរស់ធ្វើជាមួយនឹងមនុស្សអស់ដោយចក្រណំពេលនេះដែរតែភូមិផងលបងជាមួយកាលណាតែបបានលឺសូរថាសង្គមគ្រួសារនៃសពនេះកំពុងតែកាប់នៅសេចក្តីទុក្ខពេលនោះឯងក៏បងប្អូនទាំងឡាយជ្រុំច្រែងខ្លះចេញជាប្រកាសណាខ្លះចេញជាកម្លាំងហើយខ្លះទៀតទុកមករកជួយក្រុម80យ៉ាងទាំងអស់តាក់តែងក្នុងកិច្ចកម្មវិធីបានទៅប្រាប់មិនបានបំរុងមិនត្រៀមចាំថ្ងៃណាត្រង់តែស្រាប់តែព្រៀងព្រៀងជាងហើយមកដើម្បីចែកកម្លាំងនៅទុកទាំងអស់នោះហើយខ្លះទៅមកជួយអ្វីខ្លះតាំងទៅមកជួយបើកមីក្រូមកជួយថតរូបមកបញ្ជូនបើកគ្រប់80យ៉ាងទាំងអស់មកជួយស្លមកជួយស្លុកមកជួយថែផុកថែបើកថែពីចេញទាំងចាស់ទាំងក្មេងនៅរៀបចំនៅកិច្ចកម្មវិធីបំនេះឲ្យបានមានសភាពរលូនទៅហើយក៏ដូចជាប្រសងក៏ដូចឆ្នោតដែរយកញាតិពុទ្ធបរិស័ទទាំងឡាយឃើញថាមិត្តភាពនៃការសាមគ្គីមានតែផលសាមគ្គីមួយទេទើបអាចឈ្នះអ្វីអ្វីបានទាំងអស់ញោមញាតិជាពុទ្ធបរិស័ទទាំងឡាយដែលស្ថិតនៅក្នុងសង្គមមរណៈស្រង់ស្រោះតែកាលណាដែលបានយើងឮសូរថាសូរមនុស្សស្លាប់ឬមួយថារំពងឡើងហើយនៅសកលស្នោឬកងកាលនោះឯងក៏ដឹងច្បាស់ថាទីនោះមានមនុស្សស្លាប់ហើយបើសិនជាយើងដឹងហើយយើងមកពិភាក្សាទៀតជួយទាំងអស់នោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់សម្ដែងថាយើងបានអនិសង7កាត់នោះនឹងគឺយើងមកជួយរួមអាស្រ័យយើងមកជួយចាត់ចែងក្នុងកិច្ចកម្មវិធីបញ្ជាបណ្ណសពមកជួយទុកដាក់គ្រប់បែបសពយ៉ាងទាំងអស់យើងបានអនិសង8នេះយើងញាតិពុទ្ធបរិស័ទទាំងឡាយហើយបើសិនជាយើងមានការដែលស្ដាប់នូវប្រសពធម៌ពិសេសទេសនាការដែលយើងត្រង់ត្រាស់ស្ដាប់នូវអ្វីដែលមានជាធម៌របស់ព្រះសម្មាសម្ពុទ្ធជាដើមនេះឯងយើងរំលែងទទួលបានអនិសង្ស12កម្មហើយយើងត្រូវប្រកបដោយការត្រិះរិះពិចារណាថាខុសដែលយើងត្រូវតែគួរធ្វើសប្បរិសោប្រសង្ឃសេវៈយើងចូលតែកប់នៅសប្បុរសទាំងឡាយដែលប្រកបទៅដោយល្អកាយវាចានិងចិត្តណាអ្វីសុខមសវណ្ណគឺយើងត្រូវតែធ្វើអ្វីគឺយើងត្រូវតែអនុគុណគ្រប់បានណាដែលមានធម៌អានេះឯងយើងនិសមនសការៈដែលយើងត្រូវត្រិះរិះពិចារណានៅកងធម៌ណាអ្វីដែលត្រូវអ្វីដែលខុសអ្វីដែលយើងត្រូវធ្វើអ្វីដែលយើងមិនត្រូវធ្វើហើយរហូតដល់ខុសទី4គឺធម្មនុធម្មបដិបត្តិយើងត្រូវតែជ្រើសរើសធម៌ណាដែលយើងគួរបដិបត្តិល្អហើយនឹងវាសំគាល់ថាលទ្ធភាពរបស់យើងអាចនឹងប្រព្រឹត្តបានក្នុងនោះមានសិក្ខាបទ5ដែលដូចជានិច្ចសិលនៃឯងបាណាកំឲ្យស្លាប់សត្វអត្តនីតិកំឲ្យលួចត្រប់គេកម្មេសកំឲ្យយើងប្រព្រឹត្តខុសក្នុងកម្មមុសាកំឲ្យយើងនិយាយខុសសោរាកំឲ្យយើងសេពនៅគ្រឿងស្បង់នេះឯងដែលប្រសមាសំពុទ្ធពុញមកឲ្យយើងជាបច្ឆាចិនខេមរៈបទណៈដែលនឹងកម្មនៃព្រះពុទ្ធសាសនាគឺបច្ឆាចិននេះឯងយើងត្រូវតែរក្សាឲ្យបានចំណិតចប់ឡប់អានឹងហើយគឺមូលគ្រឹះនៃមូលដ្ឋានដែលប្រសមាសំពុទ្ធត្រង់សម្ដែងទុកទាំង3យ៉ាងទៀតគឺសពបាសាអាករណងគឺព្រះអង្គត្រង់មិនអោយហាមព្រះអង្គត្រង់ហាមយើងមិនអោយធ្វើបាបទាំងពួងគឺអោយវាចាក់នៅអ្វីវាចាក់នៅអំពើទុច្ចរិតប្រកបទៅដោយកាយវាចាចិត្តក្នុងនោះឯងគឺយើងត្រូវតែបំភ្លឺទៅដោយសតិបញ្ញារបស់យើងពិចារណានៅក្នុងធម៌នេះទី2អ្វីទៀតយោញាតជាពុទ្ធបរិស័ទទាំងឡាយកុសលសោប្រសម្បទាគឺយើងត្រូវញ៉ាំបំពេញកុសលអ្វីឲ្យដល់ព្រមអ្វីដែលជាយើងធ្វើប្រកបទៅដោយកាយវាចាចិត្តនេះឯងបើសិនជាយើងធ្វើបុណ្យធ្វើទានយើងត្រូវប្រកបទៅដោយចិត្តរបស់យើងឲ្យវាចរិតថ្លាណាចិត្តរបស់យើងឲ្យប្រកបទៅដោយចរិតថ្លាកាយរបស់យើងត្រូវអន់នឹងព្រះវាចារបស់យើងប្រំថ្លឹងអតិអាយគឺយើងរបាយទទួលបានអានិសង្ឃហើយកសររបស់យើងរបាយនឹងបានប្រម
អ្វីទៀតញោមមានជាពុទ្ធបរិស័ទសះចិត្តបរិយោតបាណាចម្រើនចិត្តរបស់ខ្លួនឲ្យបរិស័ទសុខផងអ្វីដែលយើងបានធ្វើហើយយើងត្រូវតម្កល់ចិត្តរបស់យើងទុកនៅលើកុសលផលនោះឲ្យបាននឹងអានេះឯងគឺគ្រឹះមូលដ្ឋាននៃពុទ្ធសាសនាយើងសំខាន់ទាំង3នេះគឺពាក្យឧបាទរបស់ព្រះសម្មាសម្ពុទ្ធព្រះសពញ្ញពុទ្ធយើងដែលបានត្រាស់ដឹងហើយព្រះសម្មាសម្ពុទ្ធជាគ្រូពេទ្យណាពីមូលដ្ឋានទាំង3នេះប្រផរបស់ព្រះអង្គជាពាក្យឧបាទរដែលផលព្រះអង្គរកឃើញជាអស្ចគឺជាឆ្នាំនេះឯងសម្រាប់ព្យាបាលព្យាបាលអ្វីព្យាបាលចំពោះអ្នកដែលលង្កិតលង្កងទៅអ្នកដែលមានអវិជ្ជាមកក្រោបសង្កត់ហើយបើសិនជាយើងមានអវិជ្ជាមកក្រោបសង្កត់ហើយយើងមិនជឿនៅកម្មផលយើងមិនជឿនៅអ្វីដែលថាបាបអ្វីដែលជាបន្ទាបយើងមិនមែនជាមនុស្សទេដូចជាសញ្ញាសត្វវាមាន3សញ្ញារបស់មនុស្សយើងមាន4តែ3របស់សត្វនោះគឺវាសត្វមនុស្សទៅហើយលើគឺវាចម្រើនទៅទៀតយោនញាតចពុទ្ធបរិស័ទទាំងឡាយហើយរហូតមកដល់បន្ទទី3បន្ទទី3គឺតាខ្នានដល់ប្រទាននៅទីកសោស្ទុញពពបការីចិនដែលគ្រូបណ្ឌិតដាចាឡើងសំដែងនៅហេតុណោះឲ្យកើតបាននេះឯងគាត់និយាយត្រង់ត្រង់ត្រាយត្រាយអំពីការដែលសង្ខារផលទាំងឡាយទៀងនោះមិននោះចឹងគឺយ៉ាងណាក៏វាមិនអស់អត្តន័យដែរគឺខ្ញុំលើកនូវមេត្តាធម៌នោះមកលះឡើងក្នុងទីនេះគឺយើងចំពោះមនុស្សរស់ធ្វើតដល់មនុស្សស្លាប់ពេលការដែលកាត់នៅរស់យើងញាតិចិត្តថាបរិស័ទទាំងឡាយគឺកាត់ខំធ្វើនៅអំពើមិនដឹងថាខុសទៀតយ៉ាងណាទេដើម្បីកូនស្នូនដើម្បីចិញ្ចឹមយើងណាទុបីបបាកកំសត់ទុបីយកសបែករបស់កັບទឹកទៅជាមួយនឹងពលថ្ងៃក្តីតែកាត់បន្តែថាធ្ងោថាម៉ែនេះឯងហត់នៅចំពោះកូនស្រួលទេកັບតែងតែមានស្នាមញញឹមប្រំប្រៃចំពោះកូនស្រួលប្រកបទៅដោយព្រមវិហារផលទាំង4មេត្តាករណាមុទិតានិងអបេក្ខាចំពោះតូនរបស់ខ្លួនទាំងអស់ទឹកចិត្តរបស់ម្ដាយថ្លៃអស្ចារ្យគំនិតអ្វីប្រៀបបានទេយោគញាតិចិត្តថាបរិស័ទទាំងឡាយពេលអង្ការគាត់ដែលមានមានកលរបស់យើងនៅក្នុងប្រតិលើឯងតែមានការពិបាកណាស់ពេលទឹកទី1សប្តាហ៍ទី1សប្តាហ៍ទី2ពេលដែលគាត់ទទួលនៅទានអាហារពេលក្តៅទឹកក្តៅចូលក្នុងពោះមានចិត្តពិតថាមិនដឹងថាតែអញនៅក្នុងប៉ុស្តិ៍នេះនឹងត្រូវកដៅយ៉ាងណាហើយបើសិនជាទទួលទឹកបច្ចៈចូលមិនដឹងថាខ្លួនឯងបច្ចៈជារឹងយ៉ាងណាហើយតែនៅក្នុងប្រតិនេះឯងដូចជាជាសង្ឃរាចញ្ញោមញាតព្រះបរិស័ទទាំងឡាយមិលិតនកថាដែលបានសម្ដែងមកនៅក្នុងគម្ពីរប្រត្រាយបេដកនោះឯងថាបកានាដែលបានស្គូននេះឯងបង្កចេញជារូបលក្ខណៈជារូបរាងហើយម្ដាយតែនៅខាងក្រៅនេះឯងមានការបបាក់សូត្រត្រង់គឺអ្វីកាយវាចាចិត្តនឹងឯងចិត្តរបស់កាត់តែងតែខ្លាចក្រអាថាមិនដឹងតួនរបស់ឯងពេលដែលកើតមកហើយគ្រប់ដៃគ្រប់ជើងមានផ្នែកតិចបុកមកដោយចិត្តកូនគេឬទេតែតែមានការភ័យជារៀងរាល់ថ្ងៃភ័យដោយបដិសេធខ្លាចកូនរបស់យើងមិនគ្រប់លក្ខណៈរហូតដល់កូននេះដែលបានកើតមកហើយពេលដែលសម្លឹងឃើញកូនមានគ្រប់លក្ខណៈហើយម៉ែនេះឯងក៏រំលែងអរយ៉ាងក្រៃលែងអររអ្វីប្រៀបពំបានទេពេលឃើញតែកូនរបស់យើងកូនស្គាល់របស់យើងមានគ្រប់លក្ខណៈហើយតែនៅតែភ័យទៀតយោញាតិពុទ្ធបរិស័ទទាំងឡាយភ័យយ៉ាងណាមិនដឹងថាតើកូនអញនេះកន្លងទៅហើយ7ខែ8ខែ9ខែមិនតន់ឃើញចេះកន្លងមិនតន់ឃើញចេះវាសោះនៅភ័យទៀតមិនដឹងថាកូនអញនឹងដើរបានឬទេកន្លងបានឬទេខែអីមួយឆ្នាំជាងហើយមិនតន់ឃើញកន្លងមិនតន់ឃើញបានវាអីបន្តិចសោះភ័យទៀតនឹងឯងទឹកចិត្តបដាយគឺបែបនេះតែតើមានភ័យខ្លាចចំពោះកូនជារៀងរហូត
ឆ្នៃអពុកនោះគឺអ្វីវិញចិត្តណាក៏ដែរកំដានឲ្យយើងនៅចិត្តណាដែលខិតខំប្រកបកងចំពោះណាម្ដាយរបស់យើងចិត្តណារកនៅប្រកាន់ចិត្តណារកនៅអ្វីអ្វីគ្រប់បែបយ៉ាងឧបធម្មចំពោះខ្លួនស្ងួនជាមួយនឹងប្រព័ន្ធសម្លាញ់ដោយចិត្តកណ្ដោទីនេះដែរយើងតែត្រូវដឹងហើយថាយ៉ាងណានោះចំពោះអ្វីដែលកើតឡើងក្នុងទីនេះគឺបែបរលាយទៅអស់គឺដោយលោកយាយបាត់ទៅហើយម្ដាយដ៏ល្អចំពោះកូនក៏បានលាទៅហើយហើយតួនាទីរបស់យើងត្រូវធ្វើអ្វីគឺយើងបាននិមន្តព្រះសង្ឃមកហើយយើងក៏បានទីនៅសក្ការៈបូជាមានប្រការភ័យជាដើមហើយគឺរកនៅគ្រប់បែបសັບយ៉ាងទាំងអស់ដើម្បីយកមកធ្វើបញ្ជាបណ្ឌិតគឺរំលែកសក្ដិសពជូនទៅគាត់ហើយម្យ៉ាងមួយទៀតក៏បានធ្វើដល់បាយសបងដើម្បីអ្វីដើម្បីថ្វាយជូនទៅដល់កាត់មែនទេអានេះទំនៀមទម្លាប់នេះមិនមែនជាពុទ្ធសាសនាទេអត្តន័យតម្លាប់ការដែលថ្វាយបូជាគ្រឿងសក្ការៈទាំងអស់នេះចំពោះសាកសពទាំងឡាយនោះឯងគឺជាអត្តពលអំពីសាសនាបតីទេគឺសាសនាព្រាហ្មណ៍នេះឯងប្រមាញ់សាសនាហើយរហូតអំពីការបូជាក៏ដូចឆ្នោតដែរយកញាតិពុទ្ធបរិស័ទទាំងឡាយក្នុងទីនេះគឺតាមទាំងឡាយតែប្រកបទៅដោយចិត្តគឺបាសាទោសេចក្តីច្រណែនឆ្លាតនិងគុណចំពោះឧបការីចិត្តរបស់ខ្លួនក៏បាននិមន្តព្រះសង្ឃដើម្បីមកសវត្ថិដើម្បីមកឲ្យប្រតិបត្តិដើម្បីមកសម្ដែងធម៌ទេសនាដើម្បីប្រព្រឹត្តនៅកិច្ចកម្មវិធីបន្តតាមចិត្តនិមន្តមួយឲ្យគ្រប់លក្ខណៈសម្ដែងឆន្ទៈអ្វីសម្ដែងថាខ្លួននេះឯងជាអ្នកមានចិត្តជាអ្នកគួងខែងរក្សាជាអ្នកដឹងនៅច្បាប់ក្រឹត្យក្រមធម្មវិន័យជាអ្នកដែលមានចិត្តសទ្ធាចរិតឆ្លាតនិងជឿជាក់ក្នុងព្រះពុទ្ធសាសនាដើម្បីយើងនឹងធ្វើចំពោះបុព្វការីចិត្តគឺអ្នកមានចិត្តបដាយដែលលៀនលោកនេះកាន់លោកខាងមុខថ្មីថ្មីនេះតែកូនចៅទៅខាងក្រោមទៅដូចឆ្នាំដែរខ្លះទៅគឺធៀបលៀននៅអន្សៃសខ្លះទៅគឺកោសកសម្រាប់សង្គុណឬតគុណអានេះគឺអត្តសញ្ញាមួយដែលបានសម្គាល់ថាជាញាតិតែត្រូវជាសេចក្ដីបណ្ដោះឯងហើយអាត្មាសុបិញ្ជាក់តែតាមទ្រឹស្ដីរបស់ខ្ញុំកណាមើលឃើញថាខ្លះទៅការដែលពុះពុកលើហើយខ្លះទៅការដែលពុះ3ថ្ងៃ7ថ្ងៃ9ថ្ងៃកន្លះខែពុះដើម្បីសងគុណម្ដាយសម្ដែងនៅឆន្ទៈបំណងបែបនេះខ្លះទៅពុះទាំងចៅពុះទាំងកូនខ្លះទៅពុះ1 2 3 4 រហូតដល់ពុះច្រើនច្រើនទៅទៀតអានេះគឺដោយការសម្ដែងឆន្ទៈដែរសម្ដែងឆន្ទៈនេះត្រង់តែការធ្វើឲ្យស្អាតផ្នែកបំណងឯងស្អាតផ្នែកឲ្យភ័យចំពោះមុខថាសង្គមគ្រួសារនោះជាណាចាស់ទៅមែនសម្ដែងតែម្ដាយរបស់ខ្លួនទៅជាចិត្តារបស់ខ្លួនស្លាប់ក៏រំលែកនឹងមានសុភាហើយក៏ចូលទោះសង្ឃិតតាមទៅទៅការដែលខ្លួនទាំងអស់នេះក្រំតែលក្ខណៈរបស់អ្នកប្រាជ្ញដែលបានបន្តបង្កើតមកធ្វើឲ្យល្អផ្នែកសម្រាប់ជនជាតិខ្មែរយើងតែប៉ុណ្ណោះមិនមែនសង្ឃិតបានទេនឹងខ្ញុំប្រកាសណាសូមបញ្ជាក់ប៉ុណ្ណឹងចំពោះព្រះស្ដីរបស់ព្រះសង្ឃបកាណាគ្រប់ព្រះអង្គតែដោយជាគ្រូបណ្ឌិតតាចារ្យនៅភូមិនានាដែលបានអញ្ជើញមកមានព្រះស្ដីយ៉ាងណានោះខ្ញុំបកាណាមិនបានដឹងទេតែចំពោះព្រះស្ដីដែលខ្ញុំបកាណាបានមើលឃើញគឺបែបនេះឯងហើយសិស្សយើងត្រូវប្រកបដោយបញ្ញាពិចារណារបស់យើងមើលទៅត្រូវទេយើងទោះមិនមែនថាការដែលយើងគោះសង្ឃឹកនេះឯងយើងត្រូវគោះយ៉ាងណាបើសិនជាយើងចង់សង្ឃឹកយើងត្រូវតែគោះហើយយើងត្រូវសិក្សារៀនសូត្រគម្ពីរបាវចនៈរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូជាអម្ចាស់នៃយើងហើយយើងចេះចាំស្តាប់ធម៌វិន័យចម្រើននៅសច្ចកម្មដ្ឋានមានសមត្ថកម្មដ្ឋានចិត្តដើមនឹងរំលឹកតថាគតជារឿយរឿយអានេះឯងរបែងនឹងរបបកម្មទុំរបស់កັບពេលដែលកាត់រស់រៀនមានជីវិតនោះប្រកប
នៅអាជីពជីវចំរបស់កັບនឹងធ្វើយ៉ាងណាយ៉ាងណានោះឯងគឺបែបនេះទើបបានវារលែងនៅទាំងអស់នោះទៀតពីព្រោះសម័យកម្មនេះឯងគឺថាបុគ្គលណាធ្វើបុគ្គលនោះរមែងទទួលទេមិនមែនថាបុគ្គលនោះធ្វើឲ្យបុគ្គលនេះមកជួយយឺតយោងបានយោងញាតចំពោះថាបរិស័ទទាំងឡាយហើយកណ្ដាប់កិច្ចកម្មវិធីបញ្ជាបណ្ណាសពនេះខ្ញុំប្រកាសណាក៏មិនបានស្ដាប់ដោយជីវប្រវត្តិដោយសង្ខេបរបស់លោកយាយផងដែរអញ្ចឹងខ្ញុំមិនដឹងថាតើក្នុងអាជីពចំកាន់តែយកគាត់រស់នៅនឹងក៏មានធ្វើដល់បំពេញរួមក៏មានសុខគុណអធិចំពោះសង្គមជាតិយ៉ាងណារួមចំពោះកូនចៅឬពុទ្ធសាសនាវត្តអារាមយ៉ាងណាខ្ញុំប្រកាសណាជាធម្មកថាក៏មិនដឹងអញ្ចឹងហើយមិនអាចលើកនៅមេតិកាគុណនិងធររបស់កាត់លើកមកនិយាយក្នុងទីនេះបានតើអាស្រ័យអ្នករៀបចំចង្កិតកម្មវិធីប៉ុនទេអញ្ចឹងសូមប្រណីអភ័យអត់ទោសចំពោះធម្មកថាប៉ុនេះផងម្យ៉ាងវិញទៀតយមញាតចពុទ្ធបរិស័ទទាំងឡាយដែលថាត់នៅក្នុងពេលនេះឯងការដែលស្ដាប់នៃប្រសិទ្ធធម្មវិសេសទេសនាក៏ដូចជាអង្គធម្មកថាផ្សេងផ្សេងច្រើនតែលើករឿងតែរាជរៀបការចំពោះបុគ្គលម្យ៉ាងម្យ៉ាងម្នាក់ម្នាក់ផងអស់ញោមញាតចំពោះបរិស័ទទាំងឡាយហើយម្យ៉ាងវិញទៀតសូមពុទ្ធបរទាំងឡាយ5ប្រការរបស់ព្រះសម្មាសម្ពុទ្ធប្រាស់បរមគ្រូជាអង្គម្ចាស់នៃយើងសូមមកជួយថ្នាក់ថ្នមបីបងថ្នមខែជួយចំពោះប្រសង់ប្រការណាទៅជាគ្រូគ្រប់ប្រអងដែលមានប្រវត្តិមានអភិប្រអង្គទេសាចារ្យប្រផមមានចារ្យប្រកណិតថាចារ្យគ្រប់ប្រអង្គខ្ញុំប្រកាសណាក៏សូមប្រកេតនៅពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបរិធានៈជាពិសេសសូមប្រកេតនៅឲ្យព្រះអង្គមានប្រសិទ្ធផលភាពមមួនហើយនឹងឲ្យបញ្ញារបស់ព្រះអង្គឲ្យបានធ្លាហើយសតិសម្បញ្ញៈរបស់ព្រះអង្គកាន់តែរលឹកឡើងបានភ្លឺស្វាងឡើងដើម្បីព្រះអង្គដឹកនាំនិជ្ជពុទ្ធបរិស័ទទាំងឡាយធ្វើនៅប្រព្រឹត្តអំពើល្អក្នុងសង្គមទូចឬធម្មក្តីម្យ៉ាងវិញទៀតយមញាតជពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញមកទាំងចិត្តទទួលមកជួយរំលែកបានក្នុងទីនេះផ្លាស់ទៅមកជួយអ្វីគឺមកថតរូបមកថតវីដេអូមកបាត់មីក្រូផ្លាស់ទៅមកកាន់នៅផ្លេងទុនពៀតនោះហើយផ្លាស់ទៅទៀតគឺមកអ្វីគឺមកជួយចាត់ចែងក្នុងកិច្ចកម្មវិធីបុណ្យគឺមានចាត់បន្លែផ្លែឈើចាត់តាមអ្នកកម្មអ្នកស្លអ្នកស្លុកអ្នកថែពុកអ្នកថែបើអ្នកថែបិជ័យទាំងចាស់ទាំងក្មេងខ្លះទៅមានយានជំនិះមកទឹកយាយទឹកតាទឹកគ្រួបអាចារ្យទឹកទាំងប្រសង់ទៀតដើម្បីមកយ៉ាងកិច្ចក្នុងកម្មវិធីបុណ្យនេះហើយខ្លះទៀតទៅគឺរក្សាសម្ពុយអេរយាបតឲ្យបានរក្សានៅសណ្ដាប់សន្តិសុខឲ្យវែងខ្លះមកខ្វាយខ្វាយរកទិញសម្ភារៈគ្រប់បែបយ៉ាងទាំងអស់នេះសូមឲ្យអ្នកទាំងអស់នោះទទួលនូវអាភ័ព្វមនោខ្វាយគឺពុទ្ធបោទាំងឡាយប្រាំប្រការអាយុសូមឲ្យមានប្រចិននីយុយានយូអស់កាលដែលយូររាប់រយវស្សាអត់មានទុក្ខរយមួយវេលាណាគ្រប់ទិញទេវារាត្រីផងវណ្ណៈសូមឲ្យមានពរសម្បើកាយល្អអស់ឆើតឆាយត្រចះស្រក់ពួកផងទឹកខ្មៅសល្អកម្លាំងគ្មានឆ្កោសំបងសំសុភាសក្ការសម្បើបានសក់កាយសบายចិត្តអត់មានភ័យផុតក្នុងអង្គានិរន្តរភ័យគ្រប់លាមានឆ្នះអស់រោគាទាំងសត្រូវផងបលៈសូមឲ្យមានកម្លាំងកាយតាមមតិវាកម្លាំងសុភាអត់សើមកគ្រប់កាយវលាមិនកន្លងប្រាថ្នាបន្តផងបក់ក្លៀវក្លាបតិពៀនៈសោមាប្រាជ្ញាសមរតីមុមិតវាវៃគ្រប់កិច្ចការវាវៃក្នុងកម្មអតុលសាកើតដោយបញ្ញាប្រពៃពុទ្ធយ៉ាងយ៉ាងឯចតាំងចន្ទាំងខិតតមេវសមិចន្ទសក្តិប្រាថ្នាអរប្រជាញាតិយកចំពោះតបរិស័ទទាំងឡាយខ្លះទៅមកជួយនៅទីនេះមានវត្តមាននៅYom Le
รอบมาแสนเลียนเติบเมียนคอยขอหน้าพี่รอบแห่งแจ้งมาคือประกาศนะพระเทียนคอยพระพอน้อมสาสอบสากอดตู่ดอนมาเมียวันทันเตอเอวันนาวสะพานฟ้าล